តារាចម្រៀងជើងចាស់ដ៏ល្បីលោកអានវិសាលនិយាយចំចំមិនចូលចិត្តលោកសពូនមីដាដាលោកអានវិសាលបានប្រតិកម្មចំពោះតារាចម្រៀងសពូនមីដាដាដែលថ្មីថ្មីនេះអតីតតារាហងមេរូបនេះបានលើកម្រាមដៃ10សំពះសំដីមួយដុំរស់នៅព្រំដែនដោយលោកសពូនមីដាដាបានលើកឡើងថាខ្លួនក្រីក្រខ្លាំងណាស់លោកអានវិសាលចាត់ទុកថាតាមពិតជីវិតរបស់លោករាល់ថ្ងៃនេះលំបាកជាងលោកសពូនមីដាដារាប់សិបដងឯណោះក៏ប៉ុន្តែលោកមិនបានលើកដៃសំពះសុំជំនួយពីអ្នកណានោះទេហើយនៅក្នុងនោះមានទាំងមិត្តភក្តិខ្លះប្រាប់លោកថាកុំឲ្យនិយាយទៀតផងក៏ព្រោះតែធ្លាប់ជាអ្នករួមអាជីពតែមួយលោកអានវិសាលបានផ្ដាំទៅលោកសពូនមីដាដាថាអញពិបាកជាងឯងច្រើនដងណាស់តែអញមិនដែលសំពះសុំគេហើយពួកអ្នកសិល្បៈមួយចំនួនប្រាប់ខ្ញុំថាកុំឲ្យនិយាយធ្វើអីយើងសុទ្ធតែជាអ្នកសិល្បៈដូចគ្នាដោយសារតែពួកហ្នឹងមិនប្រឹងដោយកម្លាំងអាងអីប៉ពួកអាងអីឲ្យតែបានលុយខ្លះខ្លួនច្រៀងដូចអាចតាមគ្នាក៏ស្ដាប់ហើយអាម្ចាស់ផលិតកម្មមិនក៏បានលុយអញត្រូវការលុយដែរវាថោកដោយទាំងគេផ្សេងអ្នកសិល្បៈដូចគ្នាណាមួយសង្គមយើងវាចឹងផងក្រៅពីដាស់តឿនលោកសពូនមីដាដាកុំឲ្យគិតតែលើកដៃសំពះសុំលុយគេសុំដីគេដោយលើកហេតុផលថាខ្លួនក្រីក្រនោះលោកអានវិសាលក៏នៅតែចាំមិនភ្លេចនឹងក្តៅចិត្តដោយប៉ះភ្នំភ្លើងក៏ព្រោះតែពេលជួបលោកសពូនមីដាដានៅខាងក្រៅក៏ស្រាប់តែអតីតតារាហងមីរូបនេះបានឲ្យយោបល់លោកពីវិធីធ្វើយ៉ាងម៉េចដើម្បីឲ្យជ្រៀងទៅបានពីរោះបើទោះបីជាអតីតប្តីរបស់អ្នកនាងសឿស្ធារារូបនេះចាប់អាជីពចម្រៀងក្រោយឬក៏ត្រូវជាសិស្សប្អូនលោកក៏ដោយលោកអានវិសាលនិយាយទាំងឆេះដុំថានិយាយពីជ្រៀងក្រោយខ្ញុំទេជួបវានៅក្រៅរៀបរឹកពាកអញចេះចាយលុយហើយនៅផឹកស្រាថ្នាំទេហើយវាមកហៅខ្ញុំអាប្អូនហើយវាមកពន្យល់ពីរបៀបច្រៀងចេះរបៀបច្រៀងចោះនិយាយត្រង់ច្រៀងពីរោះជាងអញមែនស្រុកខ្ញុំមិនក៏បានប៉ពួកតាមរយៈការអះអាងរបស់លោកអានវិសាលនេះបញ្ជាក់ថាលោកមានការអះអន់សុពន្ធចិត្តចំពោះលោកសុគូលមីដាដាដែលជួបលោកនៅខាងក្រៅធ្វើរកពីសម្បើមណាស់ដាក់លោកនិងមានពេលខ្លះថែមទាំងបានឲ្យយោបល់លោកពីវិធីច្រៀងធ្វើយ៉ាងណាឲ្យត្រូវតាមក្បួនខ្នាតផងបើទោះបីជាលោកសុគូលមីដាដាច្រៀងអាជីពក្រោយលោកអានវិសាលក្តីក៏ប៉ុន្តែមិនមែនតែលោកវិសាលម្នាក់នោះទេដែលបានដាស់តឿនលោកសុគូលមីដាដាកុំឲ្យលើកដៃសំពះសុំជំនួយក៏ព្រោះថាលោកនៅមានសុខភាពល្អនិងសំឡេងអាចច្រៀងបាននោះគឺមានអ្នកលេងបណ្ដាញសង្គមសឹងតែមួយប្រទេសក៏ហួសចិត្តដែរថាលោកសុពូនមីដាដាដែលធ្លាប់អះអាងថាខ្លួនបានលុយពីព្រះអិនចំនួន7,000,000 ដុល្លារនិងក្រោយមកបានកែប្រែថាបានតែ740,000 ដុល្លារនោះលោកបានយកលុយទាំងបាច់ទាំងវ៉ាលីនោះទៅណាអស់បានជាធ្លាក់ខ្លួនក្ររហូតសំដីពីរដ្ឋនិងចង់ទៅដេកយាមដីនៅជាយដែនបែបនេះចំណែកឯលោកអានវិសាលវិញក្រៅពីប្រដៅលោកសពូនមីដាដាមួយប្រៅនេះអតីតតារា YouTube និងអមរូបនេះក៏ត្រូវបានមហាជនមើលឃើញថាលោកគឺជាតារាដែលចេះតស៊ូក្នុងជីវិតច្រៀងតាមហាងនៅពេលយប់នឹងពេលថ្ងៃបើកហាងលក់បាយដែលលោកគឺជាចុងភៅចំអិនម្ហូបតែម្ដងប្រភពបានឲ្យដឹងថាគេចង់ឃើញលោកសពូនមីដាដាប្រើសមត្ថភាពដែលមានពលគឺច្រៀងរកលុយតាមហាងដោយជាលោកអានវិសាលប្រសើរជាងសំពះឬក៏ថ្វាយបង្គំគេសុំជំនួយចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីដែលតកតងទៅនឹងតារាជើងចាស់ដ៏ល្បីគឺលោកអានវិសាលគឺលោកបានបង្ហាញការមិនចូលចិត្តចំពោះតារាចម្រៀងសពូនមីដាដាដែលខ្លួននៅមានកម្លាំងពលំមាំមួនចំណែកឯសំឡេងក៏នៅច្រៀងពីរោះក៏ប៉ុន្តែបែរជាមិនខិតខំដោយប្រើសមត្ថភាពខ្លួនឯងគិតតែពីសំពះសុំជំនួយគេ
ហើយនៅក្នុងនោះផងដែរគេឃើញថាមានអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនគឺពិតជាបានគាំទ្រចំពោះការលើកឡើងរបស់លោកអានវិសាលប្រងព្រឹត្តតែម្ដងចា៎ហើយសម្រាប់ព័ត៌មានមួយនេះដែរក៏បានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានស្ដាប់ក៏ដូចជាទស្សនៈចា៎ហើយប្រសិនបើមានកំហុសខុសឆ្គងដែលកើតឡើងនៅត្រង់កន្លែងណាមួយដោយអចេតនានោះក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចា៎ខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា